សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel កំហាន Lifestyle ឥឡូវយើងមានមុខម្ហូបមួយទៀតហើយគឺបង្គាឆៅយើងដាក់ទឹកកកដាក់អីចឹងទៅហើយមានម្រេះអាចហៅថាម្រេះកញ្ញាញ់ហើយគេថាល្វីងខ្លាំងប៉ុន្តែឥឡូវខ្ញុំបាទភ្លក់លើកទី1នេះគឺម្រេះកញ្ញាញ់នេះតែឥឡូវយើងចាប់ផ្ដើមញ៉ាំបងប្អូនគ្នាអូខេបងប្អូនទឹកជ្រលក់យើងជ្រលក់វាចឹងមកគោវាសប់ដើម្បីចូលជាតិចឹងណាល្វីងតែវាឆ្ងាញ់ល្វីងតែឆ្ងាញ់ជាតិរបស់បងប្អូនហើយមួយរបស់កងនេះពីស្រស់មែនតើដាក់ប្រកបឡើងជាមកមានន័យជាតិប្រដៅហើយវីដេអូអីទាក់ទងនឹងការញ៉ាំបែបនេះគឺយើងអត់ដែលបានសូវធ្វើទេអានេះជាការយើងចាប់ផ្ដើមធ្វើជាទឹកដំបូងគឺមិនមានការខ្វះខាតអីជួយបំពេញបន្ថែមជួយខមមិនអញ្ចឹងណាបាក់សេនឹងជាហើយនេះមកสวัสดีครับสวัสดีพี่น้องปองไปสุกๆแซ่บបាទឡើយយើងញ៉ាំតែប៉ុណ្ណឹងហើយសូមតែបង្ហាញទៅតាមនេះបាទអញ្ចឹងក៏សូមអរគុណពុកម៉ែបងប្អូនអរគ្នាដែលតែងតែតាមដានទស្សនាហើយយើងទៅក៏សូមជួយ Subscribe ជួយ Comment ជួយ Like អញ្ចឹងណាបាទសូមអរគុណបាទ